បសឹកគុំមេធ្លាក់ក្នុងរបបប្រល័យពូជសាសន៍និងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិទៅហើយអាស៊ានគួររុញសំណុំរឿងនៃប្រតិភូមិនេះទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិព្រោះថាសម័យកាលនេះគ្មានសង្គ្រាមត្រជាក់កើតឡើងទៀតនោះទេគ្មានប្រទេសណាមួយអាចការពាររបបប្រល័យពូជសាសន៍ដូចក្នុងសម័យកាលនៃរបបខ្មែរក្រហមសម្រាប់ប្រជាជនខ្មែរជាច្រើនលានអ្នកនោះបានទៀតនោះទេចាប់ពីថ្ងៃទី21កុម្ភៈសប្តាហ៍ក្រោយនេះទៅសំណុំរឿងនៃអំពើប្រល័យពូជសាសន៍ទៅលើសហគមន៍មូស្លីមរ៉ូហីញ៉ានៅរដ្ឋរាខាញ់នៃប្រទេសភូមានឹងត្រូវលាតត្រដាងនៅឯតុលាការទីក្រុងឡាអេគឺតុលាការយុត្តិធម៌អន្តរជាតិនៅក្នុងប្រទេសហូឡង់ដែលជាផ្នែកមួយនៃតុលាការរបស់អង្គការសហប្រជាជាតិតុលាការនេះបានផ្ដើមចោទប្រកាន់ទៅលើមេរនាំយោធាភូមាអាដាមសណីរបស់ប្រទេសនេះគឺមានប្រមាណជាជិត10រូបឯណោះដែលក្នុងនោះមានទាំងអាដាមសណីមានអង្លាំងផងដែរដែលអាដាមសណីរូបនេះបច្ចុប្បន្នជាមេរនាំរបបសឹកនៅក្នុងប្រទេសភូមាជារបបដែលប្លន់អំណាចពីប្រជាជននៅថ្ងៃទី1កុម្ភៈឆ្នាំ2021សំណុំរឿងដែលតុលាការយុត្តិធម៌អន្តរជាតិ ICJ ចាប់ផ្ដើមបើកក្តីនេះគឺប្រមូលបានចេញពីក្រុមអង្គការជាតិនិងអន្តរជាតិចេញពីប្រជាជនរូហីញ៉ាផ្ទាល់តែម្ដងចេញពីជនរងគ្រោះផ្ទាល់តែម្ដងដែលត្រូវបានពួកយោធាអាដាមសណីមានអង្លាំងបាញ់កំទេចដុតផ្ទះសម្បែងរបស់ពួកគេចាប់រំលោភស្ត្រីភេទសូម្បីតែកុមារក៏ត្រូវរកឃើញថាបានស្លាប់ដោយសារតែពួកយោធាមានអង្លាំងបាញ់កំទេចលំនៅឋានរបស់ពួកគេផងដែរសំណុំរឿងនេះត្រូវបានតុលាការអន្តរជាតិមួយនេះប្រកាសថាជាបទល្មើសដ៏ធំមួយនៃប្រវត្តិសាស្ត្រពិភពលោកជាថ្មីម្ដងទៀតហើយគឺបន្ទាប់ពីរបបប្រល័យពូជសាសន៍នៅកម្ពុជាកាលពីចុងទសវត្ស1970គឺអំពើប្រល័យពូជសាសន៍ពួកយោធាភូមាដែលជាចុងចោតនៃសំណុំរឿងនេះត្រូវបានឲ្យដឹងថាត្រូវតែឡើងការពារខ្លួននៅឯតុលាការយុត្តិធម៌អន្តរជាតិនេះទោះបីជារបបនេះពុំត្រូវបានទទួលស្គាល់ថារបបស្របច្បាប់របស់ប្រជាជនក៏ដោយគឺត្រូវតែឡើងមកការពារក្តីក្រោយពីជំនុំជម្រះក្តីហើយដូចនោះគឺច្បាស់ណាស់របបសឹកភូមានឹងក្លាយទៅជាជនជាប់ចោតយ៉ាងពិតប្រាកដនៃអំពើប្រល័យពូជសាសន៍អាដាមសណីមានអង្លាំងគឺត្រូវទទួលបន្ទុកខ្ពស់ជាងគេទាំងអស់ចំពោះអំពើប្រល័យពូជសាសន៍ទៅលើសហគមន៍រ៉ូហីញ៉ាភូមាសហគមន៍មូស្លីមរ៉ូហីញ៉ាភូមាបច្ចុប្បន្ននេះរស់នៅរដ្ឋរាខាញ់នៅភាគខាងជើងប្រទេសភូមាពួកគេមានចំនួនជាង1,500,000នាក់ភាគច្រើនប្រមាណជា700,000នាក់បានភៀសខ្លួនរត់ទៅនៅក្នុងជំរំនៅក្នុងប្រទេសបង់ឡាដេសដោយសារពួកគេពុំអាចរស់នៅបាននៅក្នុងសហគមន៍របស់ពួកគេជនជាតិមូស្លីមរ៉ូហីញ៉ានេះត្រូវបានពួកយោធាប្រកាន់រើសអើងតាំងពីក្រោយសម័យអាណានិគមអង់គ្លេសមកម្ល៉េះគឺមិនឲ្យសាគមូនីកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិភូមានោះទីសូម្បីតែរដ្ឋធម្មនុញ្ញក៏ពុំបានផ្ដល់សញ្ជាតិឲ្យសាគមរ៉ូហីញ៉ានេះមានជាតិសាសន៍ភូមានោះទីគឺរដ្ឋធម្មនុញ្ញរបស់ពួកយោធាតាក់តែងត្រឹមតែចាត់ទុកថាជាជនចំណាក់ស្រុកមកពីប្រទេសក្រៅតែប៉ុណ្ណោះគឺប្រទេសបង់ក្លាដេសនិងប្រទេសឥណ្ឌាសំណុំរឿងប្រល័យពូជសាសន៍ជាទម្ងន់មួយដ៏ធ្ងន់ដាក់ទៅលើរបបសឹកភូមាបច្ចុប្បន្ននេះនេះជាសំណុំរឿងទី1ដែលពិភពលោកនឹងបានដឹងថារបបសឹកភូមាធ្លាក់ក្នុងរបបប្រល័យពូជសាសន៍ទៅហើយចាប់ពីថ្ងៃទី21កុម្ភៈនេះតទៅដែលតុលាការ ICJ បើកជំនុំជម្រះក្តីរឿងនេះចំពោះបទល្មើសចុងក្រោយបំផុតទៀតដែលស្ថិតនៅក្នុងដៃរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC គឺករណីឧក្រិដ្ឋកម្មសង្គ្រាមនិងករណីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិគឺប្រព្រឹត្តដោយរបបសឹកអង្គការអន្តរជាតិជាច្រើនបានបញ្ជូនផុសតាងរបស់ពួកគេរាប់ពាន់រាប់ម៉ឺនផុសតាងមានទាំងផុសតាងសំឡេងមានទាំងផុសតាងរូបភាពមានផុសតាងវត្ថុរឹងគឺបានបញ្ជូនទៅកាន់តុលាការ ICC អស់ហើយអង្គការអន្តរជាតិសិទ្ធិមនុស្សទាំងនោះមានប្រមាណជា300អង្គការផុសតាងរបស់អង្គការទាំងនោះដែលបូកផ្សំនឹងការស្រាវជ្រាវបន្ថែមទៀតដោយក្រុមរដ្ឋអាជ្ញារបស់តុលាការ ICC បានកំណត់រួចទៅហើយថារបបសឹកភូមាបច្ចុប្បន្ននេះคล้ายទៅជារបបមួយសម្រាប់ប្រជាជនខ្លួនឯងយ៉ាងរង្គាលគឺរបបដែលពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មសង្គ្រាម
និងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិចុងក្រោយផុសតាំងទាំងអស់នេះត្រូវបានយកទៅលាតត្រដាងនៅឯក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដោយបានផ្ដើមចោទប្រកាន់របបសឹកភូមិមាតក្នុងសំណុំរឿងឧក្រិដ្ឋកម្មទាំងពីរធំៗនេះគេរំពឹងថានៅគណៈដែលសំណុំរឿងប្រឡាយពូជសាសន៍កំពុងតែប្រព្រឹត្តទៅការចោទប្រកាន់ទៅលើអដាមសណីយ៉ាងតិច10រូបក្នុងនោះមានទាំងមានរដ្ឋប្រហារមានអង្គឡងផងដែរវាជាការផ្ដើមឲ្យមានការចោទប្រកាន់មួយទៀតគឺឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិយ៉ាងពិតប្រាកដទៅលើរបបសឹកនេះផុសតាំងចុងក្រោយបំផុតដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចេញសេចក្តីថ្លែងការណ៍ថ្កោលទោសគឺការសម្លាប់មនុស្សដោយដុតទាំងរស់ចំនួន35រូបដុតក្នុងរថយន្តរបស់ពួកគេក្នុងនោះមានទាំងកុមារផងដែរមកដល់ពេលនេះប្រជាជនភូមិស្លាប់ក្រុមគ្របកំភ្លើងការបាញ់សម្លាប់ការធ្វើទុរណកម្មការបង្អត់អាហារនៅក្នុងការឃុំខ្លួនមានចំនួនកើនឡើងជាង 1,500 នាក់និងការចាប់ខ្លួនកើនឡើងជាង 12,000 នាក់នៅក្នុងនោះក៏ត្រូវបានសមាគមសម្រាប់អ្នកទោសនៃប្រតិភូមិបានធ្វើសេចក្តីរាយការណ៍មកថាមានការចាប់ពង្រត់មនុស្សរាប់ពាន់នាក់បាត់ខ្លួនមកដល់សពថ្ងៃនេះចុងក្រោយសំណុំរឿងឧក្រិដ្ឋកម្មសង្គ្រាមដែលឃើញនឹងភ្នែកគឺពួកយោធាភូមិប្រើប្រាស់យន្តហោះចម្បាំងបាញ់ស្រូចកំទេចភូមិរបស់អ្នកស្រុកគឺលំនៅឋានរបស់ប្រជាជនប្រមាណជា 3,000 ខ្នងត្រូវបានឆេះខ្ទេចដោយសារតែអណ្ដាតភ្លើងនៃកំភ្លើងរបស់ពួកយោធាភូមិគឺបាញ់សម្ដៅដោយមិនរើសទីតាំងឡើយសូម្បីតែមន្ទីរពេទ្យសាលារៀនក៏ត្រូវបាញ់កំទេចដោយគ្រាប់កំភ្លើងរបស់ពួកយោធាផងដែរមិនតែប៉ុណ្ណោះគេចាប់បានរូបភាពមួយទៀតសូម្បីតែកុមារតូចមួយដែលអបអពុកម្ដាយកំពុងតែប្រទីងប្រទង់គ្នាជាមួយនឹងពួកយោធាគឺពួកយោធាមានអង្លាំងក៏បាញ់សម្លាប់កុមារនោះស្លាប់ក្នុងថ្លុកឈាមរបស់ឪពុកគេផងដែរនេះសត្វតែជាផុសតាងនៃឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិក្នុងព្រឹត្តិការណ៍នេះហើយដែលមានការចោទសួរថាតើសមាគមអាស៊ានដោះស្រាយបែបយ៉ាងណាបើរបបសឹកភូមិធ្លាក់ក្នុងរបបប្រល័យពូជសាសន៍ធ្លាក់ក្នុងរបបសម្លាប់រង្គាលទៅហើយនោះទំនងសមាគមអាស៊ាននឹងរុញរឿងនេះទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលការពិតសហរដ្ឋអាមេរិកកំពុងតែស្វាស្វែងដើម្បីទទួលយកសំណុំរឿងនេះមកពិនិត្យឡើងវិញនិងផ្ដើមឲ្យមានវិធានការជាក់ស្ដែងទៅលើរបបសឹកភូមិបើរបបសឹកភូមិធ្លាក់ក្នុងស្ថានភាពធ្ងន់ធ្ងរបែបនេះគឺគ្មានប្រទេសណាមួយអាចនឹងចេញមុខការពាររបបសឹករបបប្រល័យពូជសាសន៍បានទៀតនោះទេគឺពុំអាចប្រៀបបានក្នុងសម័យសង្គ្រាមត្រជាក់ដែលរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមបានសម្លាប់ប្រជាជនខ្មែរជាច្រើនលានអ្នកហើយធ្វើឲ្យរបបនេះអាចទ្រទ្រង់ជីវិតរបស់ខ្លួនរហូតដល់ថ្ងៃបិទបញ្ចប់គឺថ្ងៃដែលវៀតណាមលើកទ័ពចូលកាន់កាប់ប្រទេសកម្ពុជានៅថ្ងៃ7មករា1979បើនិយាយអំពីស្ថានភាពនៅពេលនោះនិងនៅពេលនេះបើប្រទេសទាំងឡាយណានៅពីក្រោយរបបប្រល័យពូជសាសន៍នៅប្រទេសភូមានៅពីក្រោយរបបសម្លាប់រង្គាលនៅប្រទេសភូមាទៀតនោះគឺប្រទេសនោះប្រឈមមុខនឹងការថ្កោលទោសជាប្រវត្តិសាស្ត្ររបស់ពិភពលោកហើយបង្កឲ្យប្រជាជនភូមាកាន់តែឈឺចាប់ខ្លាំងឡើងខ្លាំងឡើងគឺប្រទេសនោះងាយនឹងខាត់បង់ផលប្រយោជន៍និងគ្រោះថ្នាក់ដល់ផលប្រយោជន៍របស់ប្រទេសនោះដោយជាពំរួយដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info